សូមស្វាគមន៍អ្នកទាំងអស់គ្នា ថ្ងៃនេះយើងមិនត្រឹមតែចង់និយាយអំពីការលើកទឹកចិត្តធម្មតាទេ ថ្ងៃនេះយើងចង់និយាយអំពីអ្វីមួយដែលធ្វើឲ្យអ្នករលឹកដឹង រលឹកដឹងអំពីរបៀបនៃការរស់ប្រចាំថ្ងៃ មនុស្សជាច្រើនក្នុងជីវិតត្រូវបានប្រាប់ថាពួកគេមិនល្អគ្រប់គ្រាន់ទេ ពួកគេត្រូវបានមើលងាយត្រូវបានសើចចំអកត្រូវបានមិនជឿជាក់ហើយបន្តិចម្ដងបន្តិចម្ដង ពួកគេចាប់ផ្ដើមជឿអ្វីដែលពិភពលោកនិយាយ ពួកគេចាប់ផ្ដើមគិតថាខ្លួនត្រូវតែរស់ស្ងប់ស្ងាត់រស់សុវត្ថិភាពរស់ធម្មតាធម្មតាប៉ុន្តែភាពស៊ីជម្រៅនៅក្នុងបេះដូងរបស់អ្នក មានសំឡេងមួយដែលនិយាយថា អ្នកអាចធ្វើបានច្រើនជាងនេះ ជីវិតនេះមិនមែនជាជីវិតដែលអ្នកកើតមកដើម្បីតែរស់ទេសំឡេងនោះនៅតែមាន ការពិតមួយដែលអ្នកត្រូវយល់គឺមនុស្សភាគច្រើនមិនបរាជ័យព្រោះពួកគេខ្សោយទេ ពួកគេបរាជ័យព្រោះពួកគេមិនធ្លាប់ផ្ដល់ឱកាសឲ្យខ្លួនឯងក្លាយជាមនុស្សខ្លាំង ពួកគេចំណាយពេលជាច្រើនព្យាយាមរស់ជីវិតដែលមិនមែនជាជីវិតរបស់ពួកគេ ពួកគេព្យាយាមបំពេញការរំពឹងរបស់អ្នកដទៃជំនួសការសាងឡើងនៃសក្តានុពលរបស់ខ្លួនប៉ុន្តែសូមចាំថា អ្នកមានជីវិតតែមួយឈ្មោះតែមួយរឿងរ៉ាវតែមួយ ហើយមិនថាអ្នកធ្លាប់ធ្លាក់ប្រមាណដងទេមិនថាអ្នកធ្លាប់បរាជ័យប្រមាណដងរឿងរ៉ាវនោះមិនទាន់ចប់ទេ ឬអ្នកនឹងសម្រេចចិត្តក្លាយជាមនុស្សថ្មី មនុស្សដែលជោគជ័យមិនគិតដូចមនុស្សធម្មតាទេ ពួកគេមិនរងចាំការលើកទឹកចិត្តពួកគេមិនរងចាំស្ថានភាពល្អពួកគេមិនរងចាំឲ្យអ្នកដទៃជឿលើពួកគេទេ ពួកគេចាប់ផ្ដើមធ្វើសូម្បីតែពេលវាពិបាកសូម្បីតែពេលគ្មានអ្នកណាមើលឃើញមនុស្សជាច្រើនគិតថាជោគជ័យកើតឡើងពីព្រឹត្តិការណ៍ធំធំប៉ុន្តែការពិតគឺជោគជ័យត្រូវបានកសាងដោយការសម្រេចចិត្តតូចៗរៀងរាល់ថ្ងៃ។